អធិពលសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែបន្តផលប៉ះពាល់យ៉ាងខ្លាំងដល់ពិភពលោករហូតនាំឲ្យមានវិបត្តិសុខភាពស្បៀងអាហារធម្មពលនិងអតិផរណាហើយនៅពេលនេះមានការអំពាវនាវដល់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF បញ្ចេញកញ្ចប់ទុនបម្រុងសង្គ្រោះបន្ទាន់ទៅជួយដល់បណ្ដាប្រទេសជាសមាជិកសារព័ត៌មាន New ចេញផ្សាយនៅថ្ងៃសុក្រទី 7 ខែតុលាឆ្នាំ 2022 នេះថាក្រុមអង្គការសង្គមស៊ីវិលចំនួន 140 បានសរសេរនៅក្នុងលិខិតមួយច្បាប់ផ្ញើជូនក្រុមប្រឹក្សាភិបាលរបស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF កាលពីថ្ងៃប្រហ័សដោយបានរៀបរាប់ថាមូលនិធិរូបិយវត្ថុអន្តរជាតិគួរតែបញ្ចេញទុនបម្រុងគ្រាអាសន្នថ្មីនេះមានទឹកប្រាក់ទំហំ$650,000 លានសហរដ្ឋអាមេរិកសម្រាប់ជួយដល់បណ្ដាប្រទេសជាសមាជិករបស់ខ្លួនដើម្បីដោះស្រាយវិបត្តិសុខភាពស្បៀងអាហារធម្មពលនិងអតិផរណាក្រុមមន្ត្រី IMF បានបញ្ជាក់កាលពីខែកក្កដាថាការបញ្ចេញទុនបម្រុងសិទ្ធិពិសេសថ្មី SDR ជាជំរើសតែមួយគត់សម្រាប់ផ្ដល់ជំនួយដល់ប្រទេសដែលកំពុងតស៊ូជាមួយនឹងការរីករាលដាលពីសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនប៉ុន្តែមិនមានការពិភាក្សាយ៉ាងសកម្មលើបញ្ហានេះទេធនាគារពិភពលោកកាលពីខែមុនបានប្រមានអំពីហានិភ័យរបស់ពិភពលោកកំពុងតែកើតឡើងដោយសារឥទ្ធិពលសង្គ្រាមធនាគារពិភពលោកកាលពីថ្ងៃពុធបានបញ្ជាក់ថាមនុស្សជិត600លាននាក់នឹងនៅតែរស់នៅក្នុងភាពក្រីក្របំផុតជាមួយនឹងប្រាក់ចំណូលប្រចាំថ្ងៃត្រឹមតែ$2.15 សហរដ្ឋអាមេរិករហូតដល់ឆ្នាំ2030ការអង្វរកររបស់ក្រុមអង្គការសង្គមស៊ីវិលទាំង140សម្រាប់ការបែងចែកទុនបម្រុងសិទ្ធិពិសេស SDR រយៈពេលជាង1ឆ្នាំនេះបានកើនឡើងដោយសារក្រុមមន្ត្រីហិរញ្ញវត្ថុរបស់ពិភពលោករៀបចំជួបគ្នានៅរដ្ឋធានី Washington សហរដ្ឋអាមេរិកសម្រាប់កិច្ចប្រជុំប្រចាំឆ្នាំរបស់ IMF និងធនាគារពិភពលោកការអំពាវនាវស្រដៀងគ្នានេះបានលេចចេញពីក្រុមតំណាងរាស្ត្រនិងក្រុមធុរកិច្ចក្នុងរយៈពេលប្រមាណខែកន្លងទៅថ្មីៗនេះបើទោះជាអ្នករិះគន់បានអះអាងថាការបញ្ចេញទុនបម្រុងថ្មីនេះក៏នឹងផ្ដល់ទ្រព្យសម្បត្តិថ្មីទៅដល់ប្រទេសរុស្ស៊ីដែលនៅជាសមាជិក IMF ក្រុមអ្នកគាំទ្រអះអាងថានៅក្នុងការអនុវត្តជាក់ស្ដែងប្រទេសរុស្ស៊ីនឹងពិបាកស្វែងរកប្រទេសណាមួយសម្រាប់បដូរ SDR របស់ខ្លួនទៅជារូបិយប័ណ្ណសុទ្ធលោក Maplen អតីតមន្ត្រី IMF មកពីមជ្ឈមណ្ឌលអភិវឌ្ឍសកលលោកបានបញ្ជាក់ថាវានឹងពិបាកនៅក្នុងការឈ្នះតម្រូវការអនុម័ត 85% សម្រាប់ការបែងចែកមួយផ្សេងទៀតដើម្បីបំពេញនៅការខកចិត្តយ៉ាងខ្លាំងដែលក្រមប្រទេសមានសេដ្ឋកិច្ចរីកចម្រើន G20 មិនបានបំពេញតាមការបដិញ្ញាចិត្តរបស់ពួកគេនៅក្នុងការកែប្រែឡើងវិញនៅទុនបម្រុងសិទ្ធិពិសេស SDR របស់ពួកគេមានទំហំទឹកប្រាក់$100,000 លានសហរដ្ឋអាមេរិកIMF កាលពីខែសីហាឆ្នាំ2021បានបង្កើតនិងចេញទ្រព្យសកម្ម SDR ចំនួន$650,000 លានសហរដ្ឋអាមេរិកដល់ប្រទេសជាសមាជិកដើម្បីជួយឲ្យប្រទេសទាំងនោះងើបផុតពីជំងឺរាតត្បាតបង្កឡើងដោយ COVID-19 ប៉ុន្តែប្រទេសក្រីក្រកំពុងតែទាមទារថវិកាបន្ថែមទៀតដោយសារតែអតិផរណាកើនឡើងខ្ពស់និងវិបត្តិបំណុលកំពុងតែកើតឡើងលិខិតរបស់ក្រុមអង្គការទាំង140នោះក៏បានបញ្ជាក់ផងដែរថាប្រទេសទាំងនោះត្រូវការថវិកាបន្ថែមទៀតចាប់តាំងពីពួកគេកំពុងតែតស៊ូជាមួយនឹងជំងឺរាតត្បាត COVID-19 ដែលកំពុងបន្តកើនឡើងការឡើងថ្លៃតម្លៃម្ហូបអាហារនិងធម្មពលដោយសារសង្គ្រាមនៅអ៊ុយក្រែនគ្រោះមហន្តរាយអាកាសធាតុនិងកម្រិតបំណុលកើនឡើងខ្ពស់ប្រទេសចំនួន42បានបដូរ SDR របស់ពួកគេទៅជារូបិយប័ណ្ណសុទ្ធមានតម្លៃប្រមាណជា$16,000 លានសហរដ្ឋអាមេរិកចំណែកឯប្រទេសចំនួន69ផ្សេងទៀតបានប្រើប្រាស់ SDR មានតម្លៃ$80,000 លានសហរដ្ឋអាមេរិកជាកញ្ចប់ថវិការបស់ពួកគេឬសម្រាប់គោលបំណងសារពើពន្ធផ្សេងៗទៀត